នាងវ៉េះថ្ងៃនេះគឺយើងមានអារម្មណ៍ល្អខ្លាំងណាស់ដូច្នេះយើងចង់បបួលនាងវ៉េះឯងទៅទិញអីស៊ីហ្នឹងណាប៉ុន្តែនាងឯងជិះលើខ្លួនឯងចឹងណាគឺយើងមិនដឹងនោះទេអឺហើយមួយទៀតមកស៊ីអីហ្នឹងណាពាក់ខ្លួនបែបធម្មតាធម្មតាមកណាព្រោះយើងទៅហាងសាមញ្ញសាមញ្ញទេអឺអញ្ចឹងប៉ុណ្ណឹងបានសិនហើយណា friend ជួបគ្នានៅកន្លែងហាងណាអឺអញ្ចឹងយើងទៅមុននឹងឯងហើយណា ងាប់ហើយនឹងបៀចក្រែងនឹងឯងប្រាប់យើងថាមកស៊ីអីធម្មតាហីនេះមិនកំណំយើងមកចូលហាងអញ្ចឹងបែបនេះគឺកុហកខ្លាំងណាស់យើងខំទុកចិត្តនឹងបៀចឯងទឹកក៏មិនងូតគូតក៏មិនលាងគ្រាន់តែចេញពីហាត់ប្រាណភ្លាមក៏រត់មកភ្លាមតែម្ដងប៉ុន្តែចរិតនឹងបៀចឯងនេះគឺសាហាវខ្លាំងណាស់បែបនេះគឺលក់មុខយើងហើយណាហើយនឹងវ៉េះយើងឲ្យនឹងឯងតែងខ្លួនសាមញ្ញតែយើងមិននឹកស្មានថានឹងឯងសាមញ្ញដល់ថ្នាក់នេះទឹកក៏មិនងូតគូតក៏មិនលាងហើយមកទាំងធំក្លិនក្លៀកអញ្ចឹងបែបនេះគឺខ្លាំងណាស់ហើយណាហើយបើជ្រុលជាអញ្ចឹងហើយចូលទៅស៊ីអីតែហ្មងទៅ វាមិនដែរណាមកចាប់អារម្មណ៍កៅអៅនឹងឯងទេយើងយកលុយមកទិញគេមិនមែនសុំគេណានឹងឯងទៅខ្វាយខ្វល់ស្អីរឿងប៉ុណ្ណឹងតែឥឡូវចូលទៅស៊ីអីទៅយើងឃ្លានខ្លាំងណាស់ ហើយហាងឡើងមកប៉ុណ្ណាណៃចូលមកក្លិនស្អុយមហិតបមហិតបដល់ប្រហុក7ពីងអញ្ចឹងណែចាចាឯងគ្មានរបៀបទេអីចូលមកហាងកែឡើងប៉ុណ្ណាណៃទឹកក៏មិនងួចពុចៃណាស្អុយឡើងដូចត្រីងាប់ អឺប្រុសស្អាតគឺបែបនេះគឺខ្លាំងណាស់មិត្តភក្តិខ្ញុំនឹងណាក៏គ្មានវិញ្ញាទេណាគឺខ្ញុំបានប្រាប់វាដែរថាមុននឹងមកពុតទឹកឲ្យស្អាតស្អាតតែងខ្លួនឲ្យស្អាតស្អាតតែវាមិនស្ដាប់ខ្ញុំទេណាវាមិនដូចជាខ្ញុំទេខ្ញុំនេះគឺជាស្រីគ្រប់លក្ខខ្លាំងណាស់ងើបតាំងពីម៉ោង2ភ្លឺដើម្បីលាងចានឆ្នាំងនិងសម្អាតពិច័យណាប៉ុន្តែវាណាគឺដេកជំទិតដល់ថ្ងៃរះណោះអាយ៉នឹងបៀចនឹងឯងនេះនៅមុខប្រុសស្អីក៏យកមុខសបាម្លេះនឹងឯងក៏ជួយយកមិនបានមែន